Chàoជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំនឹងមកបង្ហាញអំពីរបៀបធ្វើសង្វាក់សាច់បាត់ដំបងចាខ្ញុំមានសាច់ត្រីឆ្លាតចំនួន1ខាំកន្លះសាច់ត្រីរ៉ស់ចំនួន3ខាំកន្លះហើយមានរំដេងមានខ្ទឹមសនិងម្ទេសមានអំបិលមាត់ចំនួន1ល្ព្រាបាយប៊ីចេងកន្លះល្ព្រាបាយហើយស្ករស2ល្ព្រាបាយឥឡូវបងប្អូនមកទស្សនារបៀបធ្វើទាំងអស់គ្នាឥឡូវនេះខ្ញុំនឹងកោសសាច់ត្រីដើម្បីយកទៅបុកចាឥឡូវនេះយើងកោសសាច់វាបានហើយបានប៉ុណ្ណឹងហើយយកទៅទុំមួយឡែកសិននេះធ្វើការបុកនេះម្ដងបុកគ្រឿងដែលត្រូវផ្សំជាមួយចាបងប្អូនឥឡូវនេះយើងមកបុក3មុខនឹងមាត់ចូលគ្នាល្អហើយតើmìnhដាក់គ្រឿងផ្សំចូលស្ករសអំបិលប៊ីចេងយើងនឹងបុកសាច់ត្រីរ៉ស់មុនហើយយើងដាក់សាច់ត្រីឆ្លាតចូលបុកបញ្ចូលគ្នាទៅបងប្អូនចូលបងប្អូននេះខ្ញុំបុកឡើងស្អិតមែនតើណាកណាស្អិតបើន័យថាវាស្វិតហើយណាដកអណ្ដែងឡើងចង់រួចហើយប៉ុន្តែប៉ុណ្ណឹងគឺវាអត់តាន់គ្រប់គ្រាន់ទេណាគឺពេលដែលយើងឈប់បុកយើងយកវាទៅបោកម្ដងទៀតកណាយើងកាន់តែបោកឲ្យច្រើនឲ្យយូរគឺវាធ្វើឲ្យសាច់ត្រីនេះកាន់តែស្វិតណានេះប្រើវិធីធម្មជាតិទាំងអស់មានដាក់ថ្នាំបើវាស្វិតទេបងប្អូនធ្វើការបោកសាច់នឹងឲ្យវាស្វិតប៉ុណ្ណឹងខ្លាំងព្រោះអីយើងអត់ប្រើម៉ាស៊ីនកិនក្រោយយើងប្រើម៉ាស៊ីនកិនគឺវាអាចនឹងមិនបាច់បោកក៏បានបងប្អូនឥឡូវនេះខ្ញុំបោកសាច់ត្រីហ្នឹងបានរយៈពេល5នាទីហើយនេះគឺវាស្អិតហើយឥឡូវនេះខ្ញុំនឹងធ្វើការខ្ចប់ស្លឹកចេកបងប្អូនយើងត្រៀមស្លឹកចេកតបមកយើងដួសសាច់សង្វាក់ហ្នឹងបងប្អូនឥឡូវនេះសង្វាក់យើងវេចរួចហើយយើងធ្វើការចងវាណាចងវាអោបពីមកហើយចងម្ដុំ10ដូចជាលក់អញ្ចឹងណាហើយយើងផ្អាប់វាទុករយៈពេល2ថ្ងៃទៅគឺយើងញ៉ាំបានហើយចាំបងប្អូនសង្វាក់ដែលនឹងខ្ញុំធ្វើរៀបរយអស់ហើយណាឥឡូវនេះយើងរៀបធ្វើការផ្អាប់វាទៅរយៈពេល2ថ្ងៃចាចំណាននេះគឺសង្វាក់ដែលនឹងខ្ញុំធ្វើទុកមុន2ថ្ងៃមុនណា2ថ្ងៃមុនឥឡូវនេះខ្ញុំយកវាមកអាំងចាំមុននឹងយើងហូបបានយើងទៅយកវាទៅអាំងទៅណាបងប្អូនយកឲ្យហូបឆៅបានដូចណែមទេចាយើងអាំងក្រៀមឲ្យឆ្អិនមកហើយសាច់ក្នុងវាអញ្ចឹងចាហើយយើងអាចធ្វើទៅជ្រលក់ដាក់ជ្រលក់សាឡាត់ឬក៏យើងញ៉ាំជាមួយនឹងបញ្ចុកឲ្យបានតាមចំណូលចិត្តណាចាំបងរសជាតិឆ្ងាញ់ហើយនេះខ្ញុំសូមអរគុណបងប្អូនផងដែរតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយបងប្អូនកុំភ្លេចចុច Subscribe ណាដើម្បីទទួលបានវីដេអូថ្មីៗបន្ត
បន្តទៀត